ជាសពំជម្រាបសួរប្រិមត្តទុតិយជននាងខ្ញុំថនសកេតុមិលីសូមស្វាគមន៍មកកាន់ការផ្សាយនៅវគ្គព័ត៌មានសេដ្ឋកិច្ចរបស់យើងនៅថ្ងៃនេះប្រិមត្តទុតិយជនសូមតាមដានទស្សនាជាមួយនឹងព័ត៌មានសេដ្ឋកិច្ចនិងសេដ្ឋកិច្ចអន្តរជាតិដែលមានជាបន្តបន្ទាប់ដូចតទៅទួលេខក្រសួងកសិកម្មបញ្ជាក់ថាក្នុងឆ្នាំ2021កម្ពុជាសម្រេចការនាំចេញផលិតផលកសិកម្មជាង5000លានដុល្លារកើនឡើងជិត25% ជំនវិញទៅក្នុងដំណើរនេះអ្នកជំនាញផ្នែកពាណិជ្ជកម្មមើលឃើញថាជាសញ្ញាល្អសម្រាប់វិស័យកសិកម្មកម្ពុជាដែលរំពឹងថាឆ្នាំ2022និងបន្តគំនានតទៅទៀតប៉ុន្តែយ៉ាងណាក្រៅអំពីបញ្ហាជំងឺកូវីដ -19 វិស័យនេះនៅតែជួបបញ្ហាប្រឈមជាច្រើនដដដែលលោកញ្ញាលឹមហេញអនុប្រធានសភានិជ្ជកម្មកម្ពុជាបានគូសបញ្ជាក់ប្រាប់ PNN ថាបញ្ហាថ្លៃអក្សរសិល្ប៍ បញ नह ្ហាផ្លូវដឹកជញ្ជូនបញ្ហានៃការអនុវត្តច្បាប់កិច្ចប្រឹងប្រែងធ្វើកសកម្មនិងការតបភ្ជាប់ប្រព័ន្ធទិរស័ព្ទនៅមិនទាន់ប្រទះកាលាគ្នាបានល្អណឡើយ អរុយអរុយដែលជាជំងនូវបញ្ហាទី1នោះគឺជាបញ្ហាប្រើដឹកជញ្ជូននេះអាចយើងចង់និយាយចាស់យើងឥឡូវមានការតបជួបតំបន់កសិកម្មនៅរែកបាយដែលមិនទាន់អាចតបជួបជាបានល្អហើយប្រើមួយចំនួនក៏ខលតែត្រូវការជួសជុលស្ដារឡើងវិញដើម្បីដឹកជញ្ជូនកសិផលដើម្បីឲ្យមានតម្លៃទៀតបាទទី2គឺផ្នែកអគិជនីយើងនៅមានតម្លៃខ្ពស់បាទបើប្រៀបនឹងការចិញ្ចឹមខាងបាទហើយទី3នោះគឺ ការអនុវត្តច្បាប់ទីកសិកម្មដើម្បីឲ្យមានប្រសិទ្ធភាពដើម្បីប្រមូលពួកគាត់ ដែលអាចបន្លិចលក្ខណៈទรงគេធំដែលអនុវត្តច្បាប់ដែលអាចឲ្យអ្នកមានទុនអ្នកវិនិយោគមានទុនឬក ම් ហ៊ុនមកទេសមកអាចអនុវត្តបានក្នុងវិស័យកសកម្មរបស់ពួកគាត់ដែលអាចពង្រីកស្ទីស្ទីកសកម្មរបស់យើងឲ្យបានកាន់តែធំបាទបើមិនដូច្នោះទេយើងមិនអាចអនុវត្តច្បាប់បានទេយើងអាចរកដៃគូទុនអ្នកវិនិយោគមកបានទេហើយក្នុងការអនុវត្តច្បាប់នេះដូចគ្នាគឺថាតាមបណ្ដាព្រំដែនឬក៏តាមងាត់ច្រកនំចេញនំចូលត្រូវបត់នៃផលិតផលផ្សេងៗ ឬក៏តំណែងកុសច្បាប់វាសំខាន់ដែលយើងត្រូវទៅដើម្បីទៅត្រង់ដល់អ្នកផលិតក្នុងស្រុកហើយបញ្ហាមួយទៀតគឺបញ្ហាផ្ទៃដីកសកម្មហើយនឹង បបព័ន្ធធារាសាស្ត្រនៅមិនទាន់តាក់តាទលាពីចង្វាក់គ្នាឡើយដូចនេះបើយើងតាក់តាទលាបានល្អនៅបបព័ន្ធធារាសាស្ត្រហើយនឹងដីកកម្មហើយនឹងភ្លើងភ្លៅទាំងអស់នេះនឹងអាចធ្វើឲ្យដំណើរការអ្នកមានទុនវិនិយោគអាចនាំយកបច្ចេកទេសនិងធនធានមនុស្សដូចជាធនធានទុននោះមកអភិវឌ្ឍកម្មយើងបានបាទ លោកញ៉ាបានបន្ថែមឲ្យដឹងទៀតថាតាមរយៈកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយក្នុងតំបន់ដែលជាកិច្ចព្រមព្រៀងរវាងប្រទេសសមាជិកអាស៊ានទាំង10និងប្រទេសដៃគូពាណិជ្ជកម្មសេរីអូស្ត្រាលីនូវែលសេឡង់ចិនកូរ៉េខាងត្បូងនិងជប៉ុនក៏នឹងត្រូវចុលជាធរមាននៅដើមឆ្នាំ2022ដែលនឹងផ្ដល់កលានុវត្តភាពសម្រាប់ការធ្វើពាណិជ្ជកម្មសេវាកម្មនិងទំនិញកាវិនិយោគ ជាខ្ញុំជឿថាដោយយើងមានកិច្ចព្រមព្រៀងនេះនឹងមានក្រមហ៊ុនចិញ្ចារដើម្បីចូលរួមអភិវឌ្ឍវិស័យកសិកម្មនិងវិស័យសេដ្ឋកិច្ចផ្សេងៗរបស់ប្រទេសកម្ពុជាយើងយ៉ាងហ្នឹងបើយើងអត់មានកិច្ចព្រមព្រៀងនេះទេយើងគ្មានឱកាសដើម្បីទាក់ទាញអ្នកវិនិយោគទុនដើម្បីដាក់ទុនបង្កើតក្រុមហ៊ុនចាក់សហគ្រាសបង្កើតការងារក៏ដូចជាផ្ដល់បច្ចេកទេសដល់ប្រជាពលរដ្ឋយើងក៏ដូចជាអ្នកជំនាញនៅក្នុងប្រទេសកម្ពុជាយ៉ាងដែរកន្លងមកយើងឃើញថាដោយសារយើងទទួលបានធាក់អនុគ្រោះពីអង្គការហិបា GSP ហ្នឹងតែធ្វើឲ្យក្រុមហ៊ុនចាក់កាត់ដេរជា និងសបៃជើងទាំងកបោកអីហ្នឹងមកពង្រៀនខ្មែរយើងអាចចេះឲ្យមានរោងច័កនេះឯងដូចគ្នាអញ្ចឹងបាទទួលេយក្រសួងកសិកម្មតម្លាយផលិតកម្មកសិកម្មសរុបសម្រាប់ឆ្នាំ2021មានទំហំទឹកប្រាក់ប្រមាណជាង18000លានដុល្លារតែក្នុងនោះផ្នែកដំណាំជាង10000លានដុល្លារផលិតកម្មសត្វជាង5000លានដុល្លារ ជលផលមាន1700លានដុល្លារប្រៃឈើមាន78លានដុល្លារនិងកៅស៊ូជាង600លានដុល្លារប៉ុលគឺកើនឡើង43%เทียบទៅនឹងតម្លៃផលិតផលកសិកម្មសរុបក្នុងឆ្នាំ2020កន្លងមក